មនុស្សានាងព្រះព្រះអង្គនៃទេវតានិងមនុស្សទាំងឡាយពន្ធោត្រង់ព្រះនាមថាពន្ធោព្រះព្រះអង្គរយសាយឆាយញាងនតតីឲ្យត្រាដឹងផងភគវាត្រង់ព្រះនាមថាភគវាព្រោះព្រះអង្គមានដំណើរទៅកាន់ជាចោលហើយគឺថាព្រះអង្គមិនត្រឡំកាទៀតឡើយបងទេរលឹងនៃខ្ញុំព្រះករុណាមិនមានឡើយមេសារណាងវរាងមានតែប្រពន្ធជាម្ចាស់ជាទេបងទេរលឹងដល់ប្រសាររបស់ខ្ញុំព្រះករុណាជាវៃចេនះហនតមេចេយាមៀងកលៀងសំសេរីសួស្តីចេយាមៀងកុលចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាមពាស័យចានេអន្តមង្កេណវន្តេហង សង្វរន្តមង្គុណបង្គំនៅលោអង្គធូលេព្រះបាននៃព្រះសម្មាសម្ពុទ្ធប្រសើរអរៀបជួកើតទេញោមកាលេតោតោសោតោអេណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាន់ហើយក្នុងព្រះពន្ធជាម្ចាស់ខមតតាំងមមាំងសូមព្រះពន្ធជាម្ចាស់អន់នៅតនោដល់ខ្ញុំព្រះករុណាជាអ្នកណាងមកខាបវេសាយោជោចាមៈត្រជាងមកបងនៅភ្នំតងភ្លើងកែលែជាធွာដល់អន់ដំជាកូនញាងសានអើយសារតងខ្ញុំព្រះករុណាសូមក្រាមថ្វាយបង្គំនៅនោះដែរក៏រំជាចតមីអតិតតាចេចថាចេធម្មាអង្គន្តាមិសាព្រះទាព្រះធម៌ទាំងឡាយឯណាណែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធដែលនាំពៀនកន្លងហើយក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធក្នុងកាលខាងមកក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធក្រុងប្រទេសឋានតងក្រៃនៃក្តីខ្ញុំព្រះករុណាសូមក្រាមថ្វាយបង្គំនៅក្រុមការទាំងពួងព្រះបរិយាទេតគឺព្រះត្រៃបិដាជាធម៌គឺព្រះដ៏មានព្រះភិយត្រង់ត្រាសំដែងហើយនៅអធម្មព្រះនិព្វានលោកកន្តរធម៌មានគឺមាន4ផល4ណពៀន1សន្តន្តិកោជាធម៌គឺព្រះអរិយបង្គល